ប្រជារាជនេះពិតជាមិនដឹងល្អអក្រក់សោះនិយាយយ៉ាងណាក៏បានថ្លៃឈ្នួលដែរមិនបានចំពោះគេមិនយល់ព្រមបងសុសីតាមខ្ញុំយល់ប្រជារាជជួបឧបសគ្គមកពីប្រជារាជមិនជឿជាក់លើរាជការហើយនេះគឺជារឿងធម្មតាទេពេលនេះសង្គ្រាមកើតឡើងដីធ្លីគឺជាអយុជីវិតរបស់ប្រជារាជបើសិនយកដីធ្លីជួយជនភៀសខ្លួននោះពួកគាត់ប្រកាសជាមិនហ៊ាន ធ្វើយ៉ាងណាអាចទុកចិត្តបាននោះបងយល់ថាប្រជារាជនេះស្លូតបូតណាបើធ្វើឲ្យពួកគេយល់ហេតុផលនោះពួកគេប្រកាសជាយល់ព្រមរឿងអីក៏ពិបាកដែរពេលជួបឧបសគ្គបងកាន់តែយកចិត្តទុកដាក់ថែមទៀតអូសំឡាញ់តើអូនធ្វើយ៉ាងណាទើបអាចពន្យល់ពួកគាត់បានខ្ញុំយល់ថានិយាយតែមួយម៉ាត់តើពាក្យស្អីទៅស្មោះត្រង់ គាត់គឺជាប្រធានក្រុមអតីតនេះពួកយើងសាកមើលលោកបាលោកស៊ូមកមើលល្អមហើយលោកថាបេចលោកស៊ូអេបាទគាត់គឺលោកស៊ូជាមន្ត្រីថ្មីប្រចាំស្រុកហ្វុងសៀងយើងហើយក៏ជាអ្នករៀបចំភូមិជនភៀសខ្លួនដែរខ្ញុំលឺគេនិយាយដែរលោកមេក្រុមតើលោកអាយុប្រមាណឆ្នាំហើយខ្ញុំ80 អរគុណលោកខ្ញុំនឹងរស់បាន80ទៀតអ្ហាឡោមហើយរបស់បានជាបងប្អូននៅក្នុងភូមិគេមិនព្រមជួលដីមកពីពួកគាត់មិនហ៊ានដីគឺជាអាយុជីវិតរបស់យើងឲ្យទៅអ្នកដតទីបិទកៅទីមិនមែនឲ្យទៅគេទេដីនៅតែជាដីរបស់ពួកគាត់គ្រាន់តែជួលឲ្យគេហើយនឹងទទួលផលមួយចំណែកលោកបញ្ជានិយាយទៅមើលតើដាំដុះដោយរបៀបណា ម្ចាស់ដី30%រាជការ12%អ្នកជួល60%យ៉ាងម៉េចដែរតើយើងត្រូវការបងស្បៀងទៅរាជការទេមិនចាំបាច់ទេអឺអេប៉ុន្តែឡំឡំមានការបារម្ភថាដីដែលជួលឲ្យគេពេលដែលគេបានធ្វើហើយគេមិនព្រមប្រគល់អាម្ចាស់ដើមវិញមែនទេពិតជាអញ្ចឹងអេមិនអីទេរាជការជាអ្នកធានារាជការខ្ញុំមិនជឿរាជការទេថ្ងៃនេះរាជការថាអញ្ចេះ
ថ្ងៃស្អែកគឺថាចុះអ្នកស្រែចំការដូចយើងលំបាកណាស់ឡំគឺមានខ្ញុំបើមានលោកម្ចាស់ជាការល្អខ្ញុំលើថាលោកម្ចាស់នៅហ្វុកសៀងយ៉ាងយូរ2ទៅ3ឆ្នាំលោកម្ចាស់ទៅផុតគ្មានណាជួយដោះស្រាយឲ្យពួកយើងទេទម្លាប់របស់រាជការគឺព្រះសង្ឃអង្គណាអានគម្ពីរធម៌មួយនោះបេតតមួយគឺបាត់បញ្ជាមួយនេះគឺជាការត្រឹមត្រូវណាអោះឡំលែងចេះចោះអ្នកទាំងអស់គ្នាចុះកិច្ចសន្យារយៈពេល2ឆ្នាំជាមួយនឹងជនភៀសខ្លួនបើសិនជាបានអាចបន្តកិច្ចសន្យាតែបើសិនជាមិនបានទេអាចបញ្ឈប់កិច្ចសន្យាពេលនោះក៏បានដែរលោកស៊ូកិច្ចព្រមព្រៀងនេះមានប្រសិទ្ធភាពទេឡំខ្ញុំសូមយកឋានៈរបស់ខ្ញុំមកធ្វើការធានាជូនលោកម្ចាស់ខ្ញុំមិនហ៊ានទេលោកម្ចាស់អាចធ្វើដូចនេះបានឲ្យតែមានលោកម្ចាស់ធានាអាពួកខ្ញុំក៏ជួលលោកម្ចាស់លោកខុសពីអ្នកដតីលោកមានទឹកចិត្តស្រឡាញ់ប្រជារាស្ត្របើសិនជាមានការឆ្លោះឆ្លោយពួកយើងក៏សុខចិត្តដែរប្រសើរណាស់នៅពេលដែលចាប់ពិធីបន់ពួកយើងនឹងចុះកិច្ចព្រមព្រៀងតែម្ដងទៅប្រសើរណាស់ប្រសើរណាស់បងប្អូនស្ដាប់បាទទេលោកស៊ូគាត់ជាមន្ត្រីល្អពួកយើងត្រូវតែស្ដាប់គាត់បបបបនាំគ្នាចេញមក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 លោកស៊ូអាចចេញមកចេញមកចេញមកហើយពួកខ្ញុំបញ្ជូលទាំងអស់ណាតែខ្ញុំក៏ជួលដែរខ្ញុំបញ្ជូលហើយគឺខ្ញុំក៏ជួលដែរអរគុណបងប្អូនទាំងអស់គ្នាខ្ញុំសូមអរគុណហើយយើងស្មានមិនខុសមែនក្នុងសម្បត្តិរបស់គេសរសេរថាស៊ូស៊ឺទៅហ្វុកសៀងពិតជាធ្វើឲ្យគេភ្ញាក់យើនឹងយករឿងនេះទូលដល់ព្រះជាមិនខាតទេលោកម្ចាស់លោកម្ចាស់មានប្រសាទត្រូវស៊ូស៊ឺនៅក្បីចូលចិត្តយកមកមាត់ប្រកាសជាបង្ករឿងធំជាមិនខាតទេលោកចវាយស្រុកស្រុកហ្វុកសៀងពេលនេះគឺជាអ្នកណាខ្ញុំលឺថាគឺឈិនស៊ឺលៀងអូកាដូគេនៅឆាកសាជាមេតបឈិនស៊ីលៀងមែនទេបាទគឺគាត់ម្នាក់នឹងឲ្យលោកម្ចាស់អូម្នាក់នេះពិតជាស័ក្តិសមណាស់លោកមេការរៀបចំឲ្យយើងផ្លាស់ខោអាវយើងទៅសាវនាកាបាទលោកម្ចាសនេះដូចជាវារហោឋានលោកម្ចាស់មកកន្លែងនេះធ្វើអីអូស្មានថាបងចង់បោនណាស់ទៅប៉ុន្តែប្រសាជាងនៅព្រំដែនពូស៊ីសេសម្រាប់គ្នារបស់យើងមិនតិចទេណោះលោកម្ចាស់គេមិនមែនបានន័យថាអញ្ចឹងទេលោកម្ចាស់មានកូនច្រើនណាស់មួយថ្ងៃមួយថ្ងៃដឹងតែពីកັບចាក់គ្នាបើលោកម្ចាស់មានគ្រោះថ្នាក់អីនៅសមរភូមិគ្រួសារយើងទាំងមូលរស់នៅយ៉ាងម៉េចទៅលោកម្ចាស់បាទហើយបាទហើយមនុស្សស្រីពិតជារបួសច្រើនមែនលោកម្ចាស់ខ្ញុំលើអ្នកស្រុករបស់លោកម្ចាស់និយាយថាគឺជាស៊ូស៊ឺដែលប្រតិជាសពតីខ្លាំងណាស់គេពេលនេះជាមន្ត្រីប្រចាំស្រុកកងសៀងគេគឺជាអ្នកកាត់ត្រាលោកជាច្បាយស្រុកលោកគួរតែឲ្យគេដឹងខ្លួនមនុស្សក្មេងនេះក្អេងក្អាងគ្រាន់តែជាអ្នករៀនសូត្រដែលមិនតន់ជ្រុះប្រឡេកពីក្បាលវាគ្មានអីគួរអស្ចារ្យនោះទេអខ្ញុំផងមើលគោប្រុសរបស់យើងតើបើមិនដូចជាយើងសោះដូចជាអ្នកសុំទានអញ្ចឹងគេនេះដៃតលាយពេកហើយគេមានដឹងថាយើងចិញ្ចឹមគ្រួសារលំបាកវេទនាយ៉ាងណាទេសូមស្វាគមន៍លោកច្បាយស្រុកលោកគឺជានរណាជំរាបលោកម្ចាស់ខ្ញុំត្រកោចាំងជាអ្នកកាន់ច្បាប់នៅហ្វុងសៀងអៃណានអ្នកកត្រាស៊ូជំរាបលោកម្ចាស់ថ្ងៃនេះគឺជាថ្ងៃដាច់ឆ្នាំលោកស៊ូគាត់ទៅគុកធំដើម្បីធ្វើបញ្ជីពេលដែលពិនិត្យបញ្ជីឈ្មោះរួចរាល់ហើយគាត់នឹងទៅជួបលោកម្ចាស់សំទោសលោកម្ចាស់មានកាយដែរលោកម្ចាស់ប្រាប់ខ្ញុំបានហើយកន្លែងលោកម្ចាស់ស្នាក់នៅរៀបចំរួចហើយសូមអញ្ជើញលោកម្ចាស់ទៅសម្រាកពួកខ្ញុំនឹងទៅរកលោកម្ចាស់តាមក្រោយ
ลูกมจ้าสมจืดยาเสียเลียนยาอุซื้อกระดกล่างเจ้าชั่วบุไอ้ชับล่าชับล่าชับล่างตื้อตื้อเฮ้ยยี่กันจานนี่ยามายให้ได้กระจานมาขยมจังยามายสนาบใบบานทั้งไงนี่คือลูกบันไตรสู้จีเนียเจ้าชั่วบุก็เพลิดดักก็ได้ยี่ไปเลยพระสนาบานหอยดื้อตื้อตื้อชับล่างบ้านไฮ่ตื้อจ้ะเนี่ยมันตอนเตียนไอ้ชมวยลี่ชังนินฮัดได้จบกุ้งรถปุ่นบอลดังคลุนเขาเต้ดังคลุนเขาหายตะวันเจ้าเนี่ยมันตอนเตียนไอ้ชมวยลิวลังฮัดได้บ้านจะจบกุ้งจูบเรื่องอายุที่เท่าไว้เกอเอาไปการได้ชื่อดังคลุนเขาเต้ยอมตะโกลีเพื่อไว้บรรจัยสลายคราวเต้ปุ่นมันว่าเคราะห์เพื่อบาปเกอไอ้ตับจัดเต้าแต่ไว้ตะกัดตัวประมาณฉน้ำดับฉน้ำดับฉน้ำอ่ะพวกเกมีประมีอำนาจครบคึดจมวยริชกาตัวจะดับฉน้ำกล้าวเช่นปิตินี้ก็ขย่มมันอัดเอาหน่อยพวกเกได้มันบานเต้ลิวเออไอ้จูบเรื่องอายุติดทอมันเต้ลงมาจ้ะอายุติดทอเพียงห่างมันจังบานยื่นหนังทัวร์การสาวเรื่องกระไดดอกไม้หลังวิ่งยังไม่ได้ล้อประสานนะอ๋อคุณลงมาจ้ะตะวันเจ้าบานลงมาจ้ะก็เพลย์เรื่องกระไดเนี่ยซะบานเนี่ยมันตอมลูกประจ่าเนี่ยตะพี่ชมวยคลั่งขย่มชมวยอย่างอุซือขย่มอย่างเซเลียนอย่างอุซือลูกประจ่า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 ตุ๊ดโดยจะปูไอจังเผื่อไส้หนึ่งฉับน้ำจุกกุ๊กวิ่งลูกประจ่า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 สมอมใส่กระเป๋าหลังฮันยายตามสมบูรณ์มั้งเอาก็ลูกประจ่าตาอมใส่ชมวยสมจุดเดียบลูกประจ่าขิมชมวยอย่างอุซือเจี๊ยมรุกนครสลบชินทางเจี๊ยประปนสลบจับบาร์อจับใบสลบสลบบันเจอชมวยอย่างอินชิงเมียนกีจอดไปขิมคบขัดชมวยกองตอบสีแสตระเดชกาดังดาวปีกกำหองมาละเอ้ยกวาดก็สำหรับขลุ่นเตอเนื้อซาแต่ขิมนังโกนใส่เป็นนี้ขิมเตยจวบกบระยะเป็นปีชนะมรุตาหายไอ้เลิศมาดอฟองเสียงก็ระยะเป็นไปคายตาหายได้โลกมิจฉาส่งช่วยขย่มพองการปัดอมไซคือชีพผลบาร์โลกมิจฉาย่างปัดแมนชับด่านเลยก่อนเพียมโลกมิจฉาบัดบาตีกี่แต่ปีเด็กเจียเด็กตัวรับบาริชกาคือโลกมิจฉาจากเจียเด็กกัดกันได้ดีหน่อยตอลบาร์ขบียนหลีกขัดอนุญาตไปเลยปุ๊กเชื่อมันเฮียด่านเลยปุ๊กกี่ได้กี่กี่ตีทำทมลูกไม่ตอบทมจางฟังพิมานยิ่งปรับชมทางซีเซมันอายไปเจ้าชิงเจ้าบ้านกี่ปลาหรือใบบําใบบําบับตีขนมถ้วยโลกมิจฉาย่างที่บําพอดเตอร์ทัวร์อัตเคียดเรื่องนี้บ้านมาจากการประดุจแต่เฮ้ยชับลองเลยกินสันเติงให้ทั่วระบายก้าเอาไว้ไว้คือชมตะตุลขอเติ้งเด็กปนตายปนตายอย่าไหมทำทมนะไม่ก้มชับลองเลยเถอะเด็กดอกเลยกินเติ้งออกคนหายคนลงมาจ้าออกคนลงมาจ้าบ้านให้กระลังกระลังกระลังออกคนลงมาจ้ากระลังอบใส่ไม่ก้นเนี่ยต้องปีปัจจิลมบ้าไปเฮ้ยออกคนหายลงมาจ้าลูกมันจะยังสมัครตรองจิมโปรดิชการการพิจารณาชิมันไตสมัครตรองก็เติร์กเกจอบยังอยู่ในท้อทเวโกซามินโตชิมประกอบจิปรอนยุติท้อจูเนตปีวิ่งออกคนหายลูกมันจ้าบ้านลูกมันจ้าในเยี่ยงนี้ไม่โกนยังตปีมันพลิดคนลูกมันจ้าโนเต้หาวิญญาณขันพระใดดอกบอกยังประกอบจีปัดพนัยจิตปัดพนัยจิตที่มันขานลูกมันจ้าขยำออกคนลูกมันจ้านะอะไรเจ้าไม่โกนเนตปีเติบเตะดอกบอกชิมสันเต้เนปีเด็กชิมย้ายกษัตริย์บ้านให้ชิมันจูเนตปีเติบเตะวิ่งชาคูชุนนำใส่ฮันโกดบอกก็เติบเตะบางยืนสันเต้ดำไปช่วยสำรวจการหลบหมาหมดระยะเป็นบ้านออกคนหายลูกจ้าออกคนหายลูกจ้ามันไปกูสำเต้ดอกเลยเนี่ยตัวบอกดิฉันก็ได้จิตเองดูจิตทำทุ่มไปเฮ้ยลูกมาจ้ากำขังไอ้ลูกมาจ้าเติบแต่หมัดดอลซุ่มลูกมาจ้าสำระสันเต้ทวดต้องมาจีระบอกยืนจับครุ่นเนี่ยตัวตั้งปีในนครพิทักษ์ระบอกซื้อมาวิ่งเพลียมลูกมาจ้าสู้ซื้อกี่เนี่ยชับลังตือบาทเฮ้ยตาบ้าจูมิงไม่บ้านเชื่อไปหยับอย่างนี้บอกสู้ซื้อ
ខ្ញុំមានការចាំបាច់លីសិនហើយលីហើយអេណែណែណែតើលោកគឺជាណាខ្ញុំគឺជាអ្នកកាត់ក្តីនៅហ្វុងសៀងមកនេះគឺដើម្បីសុំជួបលោកម្ចាស់ធំអូការពិតគឺលោកស៊ូហើយលោកម្ចាស់ខ្ញុំនិយាយហើយអត់ទំនេរទេលោកទៅវិញសិនចុះអត់ទំនេរបែបហើយយប់ដាច់ឆ្នាំរវល់តែចូលឆ្នាំបញ្ញាទៀតលោកម្ចាស់យើងទើបតែមកដល់ហ្វុងសៀងត្រូវតែរៀបចំឲ្យបានស្រួលបួលសិនអ្នកទាំងអស់គ្នាចង់ធ្វើអីចាំអនុនាំគ្នាជិះពីទីនេះលោកម្ចាស់ស្ដាប់បានហើយនៅថយចេញតែយើងលោកស៊ូខ្ញុំមានការចង់ជម្រាបលោកចូលក្នុងនិយាយគ្នាទៅនេះគឺជាការងាររបស់អ្នកកាត់ក្តីបើសិនជាមានការអីខ្ញុំទទួលខុសត្រូវទោះជាចាប់ខ្លួនអ្នកទោះក៏គួរតែមានការយល់ព្រមពីខ្ញុំដែរលោកស៊ូខ្ញុំយល់ថារឿងនេះមិនមែនជារឿងធម្មតាទេថ្ងៃនេះលោកម្ចាស់ឈិនគាត់មកដោយសារតែលោកចប់ពិនិត្យបញ្ជីឈ្មោះនៅក្នុងគុកមិនបានទៅទទួលគាត់ធ្វើឲ្យគាត់មិនសប្បាយចិត្តដូច្នេះបានជាគាត់ធ្វើរឿងនេះដើម្បីជាការព្រមានដល់លោកខ្ញុំពិនិត្យបញ្ជីឈ្មោះអ្នកទោះគឺជាការងាររបស់ខ្ញុំមិនអាចមិនធោះខ្ញុំបានទេក៏ប៉ុន្តែហេតុនេះបានជាពួកគេដឹងថាខ្ញុំដោះលែងម៉ែកូនតកូលយ៉ាងលោកស៊ូរឿងនេះភ្ញាក់ផ្អើលទូទាំងស្រុកហ្វុងស៊ីនទៅហើយប្រកាសជាមានគេជម្រាបលោកម្ចាស់ឈិនអ្នកទាំងនោះមិនត្រឹមតែមិនអនុញ្ញាតឲ្យកូនតកោយ៉ាងទេថែមទាំងចង់បង្ករឿងទៅវិញពិតជាអាក្រក់ជួចចិត្តមែនប្រហែលជាចៅចាំងជាអ្នកធ្វើតែដឹងមិនគួរអញ្ចឹងទេបើថាថ្ងៃមិញខ្ញុំទៅផ្ទះរបស់លោកម្ចាស់ឈិនខ្ញុំក៏ឃើញគាត់ចេញពីផ្ទះរបស់លោកម្ចាស់ឈិនដែរហើយបើថាខ្ញុំមិនខ្វល់ទេឆាគូអញទៅប្រាប់អ្នកស្រីទៅថាខ្ញុំទៅផ្ទះលោកម្ចាស់ឈិនដល់ពេលបាយមិនបានរងចាំខ្ញុំទេបងស៊ឺបើគេមិនចង់ជួបបងទៅហើយតើបងទៅធ្វើអីទៀតគេមិនចង់ជួបខ្ញុំទៅតែជួបអោះណាមានទៀតកុំអនអ្នកណាចូលក្នុងផ្ទះសោះនៅក្នុងពេលចាំបាច់ត្រូវលាក់ម៉ៃកូនតកោយ៉ាងបានល្អខ្ញុំយល់ហើយអេលោកស៊ូគឺលោកទៀតហើយហ៎លោកម្ចាស់យើងរវល់ណាស់ហេឈប់សិនជាទេពធីតាយ៉ាងចឹងខ្ញុំមិនអាចឃើញអ្នកណាស្អាតយ៉ាងនេះទេអ្នកស្រីសរសើរខ្ញុំពេកហើយខ្ញុំមិនស្អាតដល់ថ្នាក់នោះទេអ្នកស្រីស្អាតជាងអ្នកស្រីចាស់ខ្ញុំមិនចេះតែនិយាយទេគឺខ្ញុំនិយាយពាក្យពិតណាអ្វីដែលខ្ញុំនិយាយក៏ជាពាក្យពិតដែរបើសិនជាព្រះជាយាដើមហើយប្រកាសជាជ្រើសរើសនាងជាព្រះជាយាមិនខានអ្នកមីងខ្ញុំមិនចង់ធ្វើជាព្រះជាយាទេសេលៀនអាយុប្រហែលណា17នៅក្នុងគុកពួកគេមានធ្វើបាបនាងទេពីមុនខ្ញុំអត់ដឹងថាអ្វីហើយថាថានរកឥឡូវខ្ញុំដឹងហើយបានហើយខ្ញុំនិយាយទៅកុំឲ្យអ៊ំស្រីចាស់ពិបាកចិត្តមកនេះមកនេះមកនេះមកមកអ្នកស្រីមកខាងនេះមកចេញពីទីនោះហើយកុំទៅបារម្ភទៀតអង្គុយទៅឆាគូអ្នកណាគេមើលកូនក្មុំរបៀបនេះខ្ញុំទៅលើកមកហូបសិនអើអញ្ជើញគាត់ទៅអញ្ជើញគាត់នេះនេះអញ្ជើញគាត់លោកម្ចាស់ពិសាច្រើនទៅលោកម្ចាស់យើងបានរៀបចំនៅទីនេះទៅហើយយើងគួរតែបើកហាងមួយទៅអេសីសីដូចជាពួកអូនដឹងតែពីរឿងបើកហាងស្គាល់តែការរស់ស៊ីតែប៉ុណ្ណោះទេចាប់លោកម្ចាស់ខ្ញុំធ្វើនេះក៏ដើម្បីគ្រួសារនេះដែរអេតើអាយជិនណាជំរាបលោកម្ចាស់ខ្ញុំគឺជាមន្ត្រីកាត់ក្តីនៅហ្វុងសៀងឈ្មោះស៊ូស៊ឺអូគឺលោកមន្ត្រីកាត់ក្តីលោកមកផ្ទះរបស់ខ្ញុំទាំងថ្មនេះដូចជាមិនសមតិចដឹងហើយលោកម្ចាស់អ្នកស្រីម្នាក់នេះប្រកាសជាអ្នកប្រជិនហើយស៊ូស៊ឺសុំគួសមថ្ងៃមិញខ្ញុំមកជួបលោកម្ចាស់រវល់មើលទៅពេលនេះលោកម្ចាស់ប្រហែលជាទំនេរហើយបើអញ្ចឹងពេលនេះខ្ញុំសុំកំដោះលោកម្ចាស់ហូបបាយដាច់ឆ្នាំមិនដឹងថាលោកម្ចាស់ស្វាគមន៍ខ្ញុំឬអត់ទេអូអ្នកណាគេហូបបាយផ្ដាច់ឆ្នាំនៅក្នុងគ្រួសាររបស់អ្នកដតេមន្ត្រីដូចជាលោកនេះអត់ស្គាល់ច្បាស់ទម្លាប់សោះ
ือถ้าใบดัชนามันไอหอบในครองเทียนเนี่ยติบานนี่จะฉบับดัชนีเรียนโซดูจะผู้ไอเจ้ากำหนดมายืงมันจะนักเรียนโซตียืงยืนพร้อมจะบุยดักไอเฮยจริงกุยสมอคุณลุงมั้ยจ๊ะขยมลือท่านอภรสุก็จะนักสกไม่เจอดูจะขยมเจอได้เหมือนดีบ้านลุงมั้ยจ๊ะละอ่อนนะลูกสู่หอบใบตือชุบสันลุงมั้ยจ๊ะลุงมั้ยจ๊ะขยมมีเรื่องมวยจังสู้ลุงมั้ยจ๊ะมันต้องทะลุมั้ยจ๊ะอันไหนหรืออัดดิយើងឲ្យលោកមកហូបបាយលោកបាយជិះចង់និយាយពីរឿងផ្សេងចង់រំខានគេហូបបាយមែនទេប្រុសប្រុសនិយាយគ្នាគ្មានអីតាក់ទងជាមួយនឹងស្រីស្រីទេអូនហូបបាយទៅកុំចេះលោកមន់លោកស៊ូលោកនិយាយមកចុះលោកម្ចាស់អមាញ់មិញលោកច្បាយសុខទទួលបញ្ជាពីលោកម្ចាស់ទៅចាប់ខ្លួនមនុស្សនៅក្នុងផ្ទះរបស់ខ្ញុំនេះគឺជាការពិតទេគឺជាការពិតម៉ែកូនតកូលយ៉ាងគឺជាអ្នកទោសរបស់រាជការត្រូវតែចាប់ខ្លួនវិញយើងឮថាលោកគឺជាអ្នកដោះលែងគេទាំងពីរអ្នកមែនទេលោកម្ចាស់ខ្ញុំយល់ថារឿងក្តីរបស់យ៉ាងអ៊ីងឈិញបានបញ្ជាក់ច្បាស់លាស់ទៅហើយម៉ែកូនគ្រូសាយ៉ាងគឺអយុត្តិធម៌ទេរាជការក៏ចង់លើកលែងទោសឲ្យពួកគាត់ដែរគ្រាន់តែមិនទាន់ចេញបញ្ជាតែប៉ុណ្ណោះហើយនេះហើយខ្ញុំក៏ដោះលែងគេទាំងពីរអ្នកតែម្ដងទៅបើសិនជាលោកម្ចាស់សង្ស័យខ្ញុំស៊ូស៊ឺសុកចិត្តធានាខុសត្រូវស៊ូស៊ឺអ្នកណាក៏និយាយថាលោកជាមនុស្សក្អេងក្អង់ដែរប៉ុន្តែយើងមិនជឿទេថ្ងៃនេះបានជួបពិតជាមិនខុសពីអ្វីដែលគេបាននិយាយមែនបើលោកមិននិយាយក៏ហើយចុះប៉ុន្តែថ្ងៃនេះយើងមកទទួលដំណែងក្នុងស្រុកលោកមិនមកទទួលយើងបែរជាគេចខ្លួនទៅក្នុងគុកមិនត្រឹមតែដោះលែងអ្នកទោសរបស់រាជការទេលោកម្ចាស់បើតាមច្បាប់មហាសង្ឃថ្ងៃដល់ឆ្នាំមន្ត្រីកាត់ក្តីនៅក្នុងស្រុកត្រូវតែពិនិត្យបញ្ជីឈ្មោះអ្នកទោសដែលនៅក្នុងគុកអ្នកដតីមិនអាចជំនួសបានទេហើយនេះបានជាមិនបានទៅទទួលលោកម្ចាស់ប៉ុន្តែក្រោយពេលដែលខ្ញុំពិនិត្យហើយខ្ញុំក៏មករកលោកម្ចាស់ដល់ផ្ទះប៉ុន្តែលោកម្ចាស់បដិសេធមិនជួបរឿងនេះមិនអាចបន្ទោសខ្ញុំបានទេរីឯម៉ែកូនគេទាំងពីរត្រូវជាប់ចោតដោយអយុត្តិធម៌ឬនេះអ្នកណាក៏ដឹងដែរលោកម្ចាស់មានឋានៈជាមេទ័ពធ្លាប់បង្ហូរឈាមនៅសមរភូមិដើម្បីការពារជាតិហើយនេះបានជាធ្វើយ៉ាងនេះចំពោះគ្រួសារមេទ័ពដែលស្មោះត្រង់ចំពោះជាតិសូស៊ឺអាយមានដឹងថានេះជាផ្ទះរបស់អ្នកណាហ៊ាននិយាយយ៉ាងនេះផងហ៎សុំទោសលោកស្រីនេះគឺជាការខុសឆ្គងរបស់ខ្ញុំលោកម្ចាស់អ្វីដែលខ្ញុំចង់និយាយខ្ញុំនិយាយចប់ហើយខ្ញុំសូមលាទៅវិញហើយជប់សិនសូស៊ឺអាយហាមមាត់ឡើងពីណាសមរភូមិសមរភូមិយើងសួរអាយទៅមើលអាយមានដែរទៅសមរភូមិទេអាយមានដែរលឺសម្ដែងស្គរចម្បាំងយ៉ាងណាមានដែរឃើញការកាប់ចាក់មហោឈាមយ៉ាងណាអាយមានដែរឃើញឈាមរបស់សត្រូវនិងឈាមរបស់កងទ័ពយើងហូរចូលគ្នាយ៉ាងណាទេបើសិនជាអាយមិនដែរឃើញទេអាយគុំនិយាយពាក្យសមរភូមិជាមួយនឹងយើងទៀតបានហើយរឿងដោះលែងមនុស្សយើងមិនដេញដោលជាមួយលោកតទៅទៀតទេយើងគឺជាមេទ័ពមិនចេះនិយាយច្រើនចេះផឹកស្រាអ្នកដែលចេះផឹកស្រាទើបអាចចូលសមរភូមិបានលោកហ៊ានផឹកភ្នាល់ជាមួយយើងទេអាយទៅពីអ្នកចេញទៅវិញសិនទៅយោស្រាមកអំសាយ៉ាងពួកយើងទៅតាមផងសៀងគ្មានអ្វីទទួលសុំមេត្តាអធិស្ឋានអ្នកស្រីអ្នកស្រីទទួលមកកូនយើងទាំងពីរពួកយើងមិនភ្លេចគុណនោះទេពួកយើងនឹងចងចាំជានិច្ចពួកយើងមិនចាំបាច់ចាំស៊ូស៊ឺទេម៉ាមកពេលនេះខ្ញុំតំណាងឲ្យស៊ូស៊ឺគោរពជឿដល់លោកមេតបចាងព្រមទាំងកងតបដែលទទួលពលីនៅព្រំដែនសូមឲ្យគេទាំងអស់គ្នាបានសុខអ្នកស្រីខ្ញុំមិនដឹងថាគូនិយាយយ៉ាងម៉េចទេលោកស៊ូដល់ពេលលោកហើយលោកម្ចាស់ខ្ញុំមិនសូវប្រកែកផងខ្ញុំតែមិនរួចទេហ៊ឹមអ្នករៀនសូត្រជ្រៅជ្រះដូចជាពូលោកនិយាយស្ដីដូចជាមនុស្សស្រីយ៉ាងជឹងលោកម្ចាស់ស៊ូមើលទៅលោកស៊ូត្រូវតែខំរៀនផឹកស្រាផងអើយកភ្លើងប៉ប៉ែមកអឺ
ลูกสู่มาดาดบันปีหยบเรื่องไอ้มันพลุใส่กระเป๋าดันน้ำมินชิมสระสระมินแต่หอบใส่นิติเติบทวดมีกำลังกำไห้ขนมครูนมินกำลังกำไห้เติบไอ้สำหรับกองทัพชลิมปินสี่เศษบอลลูกสัวลูกดังทายแต่ไว้บ้านจิลูกคำใส่ประเพณีมันได้ตีโดยซาตลูกมันทรอบครีนในขนมสมอร์ภูมิลูกเนื้อขมิ้นกรันตายเสียอัตบัตพี่ใบสันแล้วกับบ้านแต่ตัวกาเสียสาวพี่พระองค์เธอเฮยปัตตาขมิ้นไอ้กูอาจารย์นุตีจำได้ยืงยืงบ้านใจมีเชี่ยกรันตาบ้านยืงเชิญสิ่งมันกับบังปรุงระบาดสตรอบันเมาปีลืมไม่ด้วยเจตพลิงอย่างจังบันปูเก็บบันเนะบันเนะสอบปิงครุ่นบันตายกองทัพระบาดยืงมันกำลังไอ้บันติกน่าเลยขยำเซเลียนซ้ำจุนสายหนักต่างอักเนียขยำซ้ำในใจปีใบมัดซ้ำหนักต่างอักเนียกำสายจะมาขยำไอ้ขยำเซเลียนซ้ำจุนโปลงจากเมียนากดละอซ้ำไอ้หนักใส่สะอาดจินเน็ตให้กับซ้ำไอ้หนักมิงกันแต่จากเตยกันแต่ม่วงสมัยบองชายโกมีกำลังคลั่งคล้าสมัยครัวซาแตงมูลบ้านศอกระหอดเชลียนปัจเจศเพียบเรียบซาแม่พวกขยมดังท้านเนียงยางก็เชื่อมนุษย์มีเตี๊ยบกษัตริย์หล่อได้อาไว้ได้ขยมเรียนสแต่เชื่อเรื่องกับไปกับปอกแต่ปนอตีเนสไลจ้าสมปรับพวกขยมผ่องบานตีเซเลียนโจจัดเรียนโซตังปิโต้กุมปีกรุบยางคือเรียนไอสตอดเรียอากาศดังปันเลงออกกู้กุมนูพลอบเมียนเนี่ยนายน้อมเก๋ก็โยลพลีมเนียงมันโจจัดไอปะเตอปกเนียงกาดันเออรู้ก็ตายแต่ปีบะจัดถาเมียนโกนใส่แบบนี้บะซึ่งจะโกนปร้องประกอบจะอาจประลองจวบเชี่ยมันเตยเนียงก็อาจประลองเชี่ยมันเตยใส่มาเนี่ยได้ปัดแมนนี่เมียนกาหยดดังประกาศเชี่ยกันกู้ประเทศจีมันประลองเชี่ยมันเตยก็ให้จ้อปุ้ยยืมมันความมันเตยเต้เนี่ยต้องเอาคนนี้กับดังได้ลูกมันจะสู้ดอกมาเยื่อกอดเหมือนนั้นจีบมันไตเต้ปนใต้กอดมีการหยุดดังเฉลยเฉลี่ยนะลูกมันจะสู้คือจีกอดคือจีสู้มิ่งเองแต่ละใบละบ้านกรุบตื่นตีตามปนลงมันจะคือจีก็ลูกสู้ได้ปนลองจับจมูกปนประกอดแมนเต้ปนแม่นะแมนหายลูกมันจะคือสู้สื่อแต่มาดองแม่นะเกจีเนี่ยบ่าวดอกย้ำตังปิโตจะดึงไอ้ทำมันปิดนู้หมายดองจีกัมปูหมายดอกตีมวยนึกนองโลกไม่ก็ได้ยังอย่างนี้แต่วิ่งตามกาปิ้นแต่ได้เคียงปีหมุนก็ทรมจุกลูกมิจฉาจะจะรำเลือกแต่ลูกมิจฉาสู้ไปเพื่อดำนากรุกไกลก็ฉลองกัดชิงเจอก่อนน้องปีเคียงไปเพี้ยซาระบีบเอาปรุงโกนเจอทรมบ้านในยัยไปเรื่องแม่ดอกได้เคียงในจ้ำแต่เพราะนั่นเพราะตีปีไปประลองจวบได้เคียงเมียนกาเอาตะสาวคลังนะสดายนะกอดเมียนแต่โกนใส่มาแน่ไม่ตามปัจจิมิจฉาพ่อไงจังยังกว่าจะจบเลี้ยงตีมวยคือสมัยปัจเจเรียเพียครวนรอบเมืองเนี่ยบ้านสกเลยสกในตีนี้ตีปีออบออกขยำหนังสือซื้อบ้านปอนใส่มาเนี่ยตีตามีในทำไมนักใส่ยางขยำหนังเสียเลียนจังรอบอันขี้จีบองปอนนี่จีการหล่อจีการหล่อนนะนี่จีเกตอยู่รบเสียเลียนขยำหายเสียเลียนบางใส่ขับออกคนกี่เตอร์บางใส่ขยำสมกรบบางจีบางใส่บ้านไหนบ้านหายมันไม่เกือสามตีประสานนะมาน้องคนนี้หอบเถอะสมเจริญสมเจริญเจริญเจริญอาจารย์อาจารย์ตรังล้างตรังล้างตัวมาจ้าประกาศจะชนะลูกปุ๊กลูกสู้กรันตาเชี่ยมันไตรทอมมาดามันเนี่ยยังชนะก็ขมิ้นไอ้อาจารย์ได้ยะก็ท่านในสมอดพุ่มเอโกนจับไตขี้เนี่ยเฮ้ยมันจะไอ้กันเชิงเนี่ยตัดเต็งจังขย่อมมันแม่ในยี่จมุ่ยเนี่ยตีลูกมาจ้าสดับปันเต้อาจ้าอาจ้าอาจ้าแม่นลูกสู้ขยมชินะชินะเฮยลูกสู้เป็ดได้เติบเตะวิ่งสมช่วยพระราดำนังมุ่ยมัดพองเอามันเตรียมตั้งไล่มาจุบจุมขณีนึกครั้งสำนักประชุมขยำมีงกาคลาจังประกาเอาสำลันเอาสำลันบ้องสำลันเอาสำลันอาณาชากู
ងផឹកស្រាបងផឹកនៅក្នុងផ្ទះលំចាស់ឆិនណាបងមិនប្រកែកទេចៅគូហេតុអីបានជាបងចៅគូបានហើយបងចៅគូលោកបងស៊ឹងយ៉ាងម៉េចនឹងចៅចៅគូកុំរវល់គាត់អីគាត់សង្វឹងហើយទៅវិញសម្រាប់ចាស់ចង់ឲ្យខ្ញុំចូលក្នុងបន្ទប់ក៏បានដែរប៉ុន្តែត្រូវតែយកព្រមខ្ញុំរឿងមួយតើរឿងអីទៅគឺឯងត្រូវបង្រៀនខ្ញុំកាច់ដៃអ្ហាកាច់កតអញហ្នឹងហ៎ត្រូវហើយគឺកាច់កតដៃឯងត្រូវតែបង្រៀនខ្ញុំឲ្យចេះគឺលោកស៊ូត្រឡប់មកវិញមែនទេអ្ហ៎ម៉ែលោកស៊ូត្រឡប់មកវិញហើយគាត់ស្វែងខ្លាំងណាស់នំប្រកាសជាពិបាកចិត្តគឺរឿងវិជារៀបភាខ្លួនហ្នឹងណារឿងនេះពិតជាលំបាកដល់គាត់មែនសេលីនត្រូវផ្ដោះយោបល់ឲ្យលោកស៊ូឲ្យបានច្រើនបន្តិចកូនតដេកហើយអ្នកលោកស៊ូលោកមិនចាច់ឈិនអពុយយើងមកប្រជុំហើយនេះបានជាថ្មីទៅហើយមិនតន់ឃើញគាត់មកដល់អស់លោកលោកម្ចាស់ឈិនឲ្យខ្ញុំមករៀបការថាពេលនេះគាត់នៅខាងក្រៅកំពុងតែរង់ចាំអ្នកទាំងអស់គ្នាសូមអញ្ជើញអ្នកទាំងអស់គ្នាចេញទៅឥឡូវនេះយើងបានប្រជុំនៅសាលាស្រុកបែរជាមកទីនេះធ្វើអីត្រូវបងមានអ្វីទៅជួបបាននេះថាបីពួកយើងប្រកាសជីវិតនេះធំហើយអូលោកតាំងពីខ្ញុំគ្រប់គ្រងការងារនេះមកនេះគឺជាលើកទី1ដែលខ្ញុំហៅអស់លោកមកប្រជុំអឺអ្នកទាំងអស់គ្នាក៏បានឃើញដែរយើងគឺជាមេតបអឺប៉ុន្តែលើនេះគេមិនត្រូវកើមេតបបើសិនជានៅសម័យរាជវង្សហានឬក៏រាជវង្សថាងយ៉ាងហោចណាស់ក៏ខ្ញុំប្រហាក់ប្រហែលនឹងលីកងដែរប៉ុន្តែលើនេះព្រះអង្គមិនត្រូវកើកងតបដូចជាពួកយើងបើជាត្រូវកើមន្ត្រីសិក្សាជ្រៅជ្រះទាំងនោះយើងមិនគួរណាកើនៅក្នុងពេលនេះទេបានហើយខ្ញុំក៏មិនចង់និយាយពាក្យអត់បានកើដែរខ្ញុំគឺជាមេតបអ្វីក៏ដោយត្រូវតែនិយាយត្រង់ត្រង់មិនដូចជាពួកលោកនោះទេវៀងចុះវៀងឡើងក្រោមការដឹកនាំរបស់យើងអស់លោកប្រកាន់ទូនីតិរបស់ខ្លួនឯងកុំធ្វើអ្វីតាមចិត្តដោយមិនគោរពច្បាប់មានតែបញ្ជាកងទ័ពឯកភាពតែមួយប៉ុណ្ណោះអញ្ចឹងទើបអាចគ្រប់គ្រងហ្វុងស៊ីងបានល្អខ្ញុំនិយាយចប់ហើយតើអស់លោកណាមានយោបល់អ្វីទេលោកម្ចាស់ហ្វុងសៀងជាទីតាំងសំខាន់នៅពីយប់តាំងពីយូរលង់មកហើយគឺជាទីតាំងដែលគេចន្ទដើមលោកម្ចាស់ឈិនកាន់កាប់តំបន់ផ្សេងផ្សេងឥឡូវមកកាន់កាប់ហ្វុងសៀងនោះប្រកាសជាមានអត្តន័យជ្រៅណាស់ពួកយើងប្រកាសជាបំពេញតួនាទីមិនឲ្យលោកម្ចាស់អស់សង្ឃឹមនោះទេល្អល្អណាស់យើងឮថាលោកម្ចាស់ធ្លាប់ជាមេតបពួកយើងទាំងអស់គ្នាថាត់ក្រោមការដឹកនាំរបស់លោកម្ចាស់ពិតជាសំណាងល្អរបស់ពួកយើងពួកយើងប្រកាសជាគោរពតាមបញ្ជារបស់លោកម្ចាស់លោកម្ចាស់លោកម្ចាស់ឲ្យខ្ញុំទៅកើតខ្ញុំមិនទៅលែងទេលោកម្ចាស់ឲ្យខ្ញុំវាយឆ្កែខ្ញុំមិនចាប់បាត់ទេមានអ្វីទៅគួរឲ្យសើចសម្ដីមិនពិរោះតែសមហើយសមផលលោកស៊ូតើលោកមានយោបល់យ៉ាងណាអ្នកសិក្សាដោយពួកយើងមានអ្វីគួរនិយាយទៀតខ្ញុំយល់ពីអត្តន័យរបស់លោកម្ចាស់នេះគឺជាកាងងារណាអមាញ់មាញ់លោកម្ចាស់ស៊ីនិយាយហើយឲ្យគាត់តលិចគាត់តលិចឲ្យគាត់ទៅកាត់គាត់ទៅកាត់ឲ្យគាត់វាយឆ្កែគាត់វាយឆ្កែអញ្ចឹងខ្ញុំសូមបន្ថែមពីគ្នាទៀតលោកចង់ឡើងលើមេខ្ញុំតតជាចំណាលោកចង់ធ្វើស្ដេចខ្ញុំជំទាស់ដាច់ខាតលោកស៊ូយើងឮថាលោកបើកឃ្លាំងចៃស្បៀងទៅប្រជារាស្ត្រដោយគ្មានការអនុញ្ញាតហើយកសាងភូមិជនភៀសខ្លួនព្រមទាំងជួលដីធ្លីឲ្យជនភៀសខ្លួនធ្វើទៀត
តើមែនទេនេះគឺជាការពិតណាខ្ញុំនឹងរៀបចំរបាយការណ៍ជូនលោកម្ចាស់រីឯពេលនេះស្បៀងអស់ទៀតហើយសូមលោកម្ចាស់មេត្តាបើកឃ្លាំងចៃស្បៀងលោកធំធំភ័យហើយលោកចង់ឲ្យយើងបើកឃ្លាំងសម្រាប់លោកមែនទេតើលោកដឹងទេថារឿងទាំង3ដែលលោកនិយាយនេះសុទ្ធតែជាទោសប្រហារជីវិតទាំងអស់ឬមួយថាលោកមិនចង់រស់លោកម្ចាស់ខ្ញុំគ្រាន់តែជម្រាបការពិតតែប៉ុណ្ណោះទេយើងបាននិយាយហើយបញ្ជាគឺឯកភាពត្រូវតែគ្រប់តាមបញ្ជាលោកធ្វើអ្វីខុសច្បាប់យើងមិនខົບខិតជាមួយលោកនោះទេឬមួយថាលោកចង់ធ្វើបាបទាំងយើងទៀតយើងប្រាប់លោកឲ្យច្បាស់នៅស៊ូស៊ឺពីពេលនេះតទៅបញ្ជារបស់លោកទាំងប្រមាណនៅសោះហ្វុងស៊ៀនត្រូវតែមកជុំជាបន្ទាន់យើងមិនជាគេបិទភូមិជនភៀសខ្លួនចោលហើយមើលទៅពេលនេះប្រហែលជារស់រើអស់ហើយលោកនិយាយថាម៉េចលោកម្ចាស់រស់រើភូមិមិនចៃស្បៀងអាហារមិនយូរប្រមាណប្រកាសជាមានមនុស្សសាប់យ៉ាងច្រើនដល់ពេលនោះលោកម្ចាស់ក៏ត្រូវមានទោសប្រហារជីវិតដែរអាយធំធំយើងធ្វើតាមបញ្ជារបស់រាជការតាមមានទោសស្អីទៅចំណែកឯប្រមាថថ្នាក់លើខ្វះការគួសមគួរតែចាប់ខ្លួនទើបត្រូវហ្វូស៊ីជប់និយាយទៅខ្ញុំនិយាយនេះមិនខុសទេលោកម្ចាស់លោកម្ចាស់គឺជាមេតបជនភៀសខ្លួនរាប់ពាន់អ្នកនឹងដាច់ពោះស្រាប់នៅរងាស្រាប់នៅភូមិហ្វុងសៀងលោកក៏ដឹងដែរថាព្រះអង្គឆ្លងប្រជារាស្ត្រណាតើព្រះអង្គមិនប្រទានទោសដល់លោកទេហ៎ក្រន់ភើលោកហ៊ាននិយាយបែបនេះជាមួយយើងផងការពិតលោកមានប្រជានៅពីក្រោយខ្នងការពីលោកមន្ត្រីដូចជាពួកលោកចេះតែបញ្ចុះបញ្ចុះព្រះអង្គតែប៉ុណ្ណោះប៉ុន្តែយើងមិនសាប់បញ្ជារបស់លោកទេលោកមិនចាឈិនលោកដូចជាមើលសារខ្ញុំពេកហើយពិតមែនថាខ្ញុំគឺជាអ្នករៀនសូត្រហើយកម្លាំងកាយរបស់លោកខ្លាំងជាងខ្ញុំមែនប៉ុន្តែចង្ងរបស់លោកមិនប្រកាសថារឹងជាងខ្ញុំប្រហែលទេខ្ញុំចង់ឲ្យប្រជារាស្ត្រភៀសខ្លួនបានសុខខ្ញុំត្រូវបើកឃ្លាំងផ្ដល់ស្បៀងកសាងភូមិឲ្យពួកគេបង្កមកកានផលឲ្យហ្វុងសៀងបានសុខសាន្តជនភៀសខ្លួននឹងម្ចាស់ស្រុកបានផលរៀងៗខ្លួនរាជការក៏ទទួលផលប្រយោជន៍ដែរហេតុនេះបានជាពួកយើងមិនធ្វើតែបើសិនជាគ្រប់តាមច្បាប់អត់ន័យប្រជារាស្ត្រភៀសខ្លួនគ្មានអ្វីត្រូវរស់តទៅទៀតនោះទោះថាលោកម្ចាស់គ្មានទោសក៏ដោយប៉ុន្តែគប្បីចំពោះប្រងទេលោកហ៊ាននិយាយយ៉ាងនេះជាមួយយើងយើងនឹងចាប់ខ្លួនលោកភ្លាមលោកម្ចាស់ឈិនតើលោកហ៊ានចូលកបប្រងជាមួយខ្ញុំទេសូមលោកម្ចាស់កុំខឹងអីសំដីលោកស៊ូសំហើយសំផលសូមលោកម្ចាស់ពិចារណាសូមលោកម្ចាស់ពិចារណាទៅពួកលោកនេះហើយគឺបញ្ជាឯកភាពគ្នាមែនទេស៊ូស៊ឺឲ្យយើងអនុញ្ញាតឲ្យជុលដីធ្វើស្រែចម្ការប្រថុយប្រឋាននៅទូប្រហារជីវិតតើពួកលោកទាំងអស់គ្នាមានដឹងទេលោកម្ចាស់ឈិនជុលដីស្រែចម្ការមានទោសតែប្រជារាស្ត្រអាចពោះស្រាប់កាន់តែមានទោសធ្ងន់ថែមទៀតហើយឯបានជាយើងមិនដល់ពិសានៅហ្វុងសៀនឲ្យឆ្លងផុតពីគ្រោះថ្នាក់លើកនេះរួចហើយចាំទៅជំរាបរាជការទៅនេះគឺជាវិធីមួយដែលមានផលប្រយោជន៍ពីរាជការប្រកាសជាយល់ព្រមដល់ពេលនោះរាជការពិតជាយល់ថាលោកម្ចាស់ធ្វើនេះដោយសារតែតច្រកហើយក៏មានក្តីមេត្តានៅក្នុងខ្លួនលោកម្ចាស់មិនត្រឹមតែគ្មានកំហុសទេថែមទាំងមានស្នាដៃទៀតផងលោកជាអ្នកដោះស្រាយការស្លាប់រស់របស់ប្រជារាស្ត្រប្រជារាស្ត្រប្រកាសជាទុកលោកដូចជាពងម្ដាយនេះហើយគឺជាអំពើបុណ្យដ៏ធំធេងរបស់លោកនិយាយពីរស់ស្ដាប់ណាស់ដល់ពេលនោះបើសិនជាប្រអងប្រទីតទោសមកយើងមានអីតាក់ទោសជាមួយលោកមិនបានទេលោកម្ចាស់ខ្ញុំសូមយកជីវិតរបស់ខ្ញុំមកទីនេះបើរឿងនេះបានជោគជ័យជាស្នាដៃរបស់លោកបើសិនជាមានទោសស៊ូស៊ឺខ្ញុំជាអ្នកទទួលខុសត្រូវម្នាក់ឯងលោកនិយាយថាម៉េចនិយាយម្ដងទៀតទៅខ្ញុំសូមយកជីវិតមកទីនេះបើសិនជារឿងនេះបានសម្រេចគឺជាស្នាដៃរបស់លោកម្ចាស់បើសិនជាមានទោសស៊ូស៊ឺខ្ញុំជាអ្នកទទួលម្នាក់ឯងស៊ូស៊ឺអ្នកណាក៏ថាព្រះរាជាសពតិចំពោះលោកណាស់ដែរលោកមិនគួរក្អីកាំងដល់ម្លងទេលោកមិនខ្លាចព្រះអង្គមែនទេព្រះអង្គពិតជាអត់អន់នៃលោកហ៎ប៉ុន្តែយើងមិនជឿទេតែយ៉ាងណាក៏ដោយយើងសុខចិត្តសាកល្បងជាមួយលោកស៊ូស៊ឺតើលោកហ៊ានធ្វើកិច្ចសន្យាជាមួយយើងទេឲ្យតែលោកម្ចាស់យល់ព្រមស៊ូស៊ឺនឹងធ្វើកិច្ចសន្យាជួយលោកម្ចាស់ភ្លាមលោកអូនណាយើងធ្វើកិច្ចសន្យាជាបទបញ្ជាទោបទៅទៅសាលាស្រុកស៊ូស៊ឺអ្វីដែលលោកធ្វើនេះអត់តាក់ទងជាមួយនឹងយើងបន្តិចណាស់ទេនេះគឺជាកិច្ចសន្យាស្លាប់រួចលោកពិចារណាម្ដងទៀតទៅសូមលោកម្ចាស់កុំអារម្មណ៍ហេយ៉ាលោកបេតបនេះជាបញ្ជារបស់អ្នកណានេះគឺជាផ្ទះរបស់ពួកយើងឲ្យពួកជាបញ្ជាលោកបេតបបែរហើយឲ្យពួកយើងជុំផ្ទះទៅអីទៅទៅអូលោកម្ចាស់លោកម្ចាស់សូមមិនទេនេះគឺជាបញ្ជារបស់លោកម្ចាស់ឈិនមិនអនុញ្ញាតឲ្យរស់រើផ្ទះរបស់ជនភៀសខ្លួនទេបើឲ្យឆាប់ទៅវិញទៅបាទលោកម្ចាស់លោកម្ចាស់បើលោកបើយុទ្ធពេលបន្តិចពួកយើងប្រកាសជាត្រូវដាច់ចេញពីទីនេះហើយមែនហើយលោកម្ចាស់មិនបានជាអញ្ចឹងឆាយ៉ងគាត់តែពីនាំបងប្អូនយើងក៏សាងភូមិទៅរឿងផ្សេងផ្សេងទៅខ្ញុំដោះស្រាយបានហើយបាទលោកម្ចាស់អរគុណលោកម្ចាស់សុអរគុណលោកម្ចាស់សុ
ลูกมิจฉาไปซามาหอบอัจฉริยะก็ไปซาสราจันติโลหัดไอ้ลูกมิจฉาสบายจัดมาเลยสู้ซื้อเก่งกังแต่ในจุดพุ่งมุกยื่นเกี่ยวกับแต่สตับยื่นเกี่ยบานโจกเกสิยาเฮยเอาไว้ที่เกี่ยบานทั่วเกี่ยแต่ตัวขอดเร็วบาสันจิริชการอัตโตอัตเตอโตชุมินอกบองตีลูกมิจฉาปัจจัยเชลไว้สู้ซื้อมันอัดเปรียบบานเต้เขี่ยมีดำนังหล่อจังจิมเรียบลูกมิจฉาห้างรถบ้านยื่นจะดับไปสมโพธิ์แต่หายไงสมโพธิ์ประกาศจะจำเนินประมาณจันนะโลปนใจยื่นจิ้มมาเตยจนขบูฉบับริชการมันอันยากได้บางแห่งตีโอนกุมทั่วไว้คู่หายไปเอโซจ้าจ้าลูกมิจฉาใหญ่เตยเขี่ยมจะให้ลูกมิจฉาลูกปกเขี่ยมมาลือเรื่องรถบ้านสู้ซื้อแต่หายខ្ញុំយោធាស៊ូស៊ឺគឺជាមនុស្សស្លូតត្រង់យល់ដឹងច្បាស់ចិត្តស្រឡាញ់ប្រជារាស្ត្រព្រះជាសពតិចំពោះគាត់នេះគឺជាកាពិតពុកមិនត្រូវប្រកាន់នឹងគាត់ត្រូវតែទទួលស៊ូស៊ឺនេះជាសំណាងល្អរបស់ពុកនឹងស្រុកហ្វុងសៀងអាយ៉ាលោកម្ចាស់ខ្ញុំដូចជាមនុស្សសាសមនុស្សគ្រួសារតកូលឈិនណាហេតុអីបានជាកាន់ជើងអ្នកក្រៅយ៉ាងនេះទៅវិញលោកម្ចាស់ពុកប្រហែលថ្ងៃនេះខ្ញុំគិតរួចហើយស៊ូស៊ឺផ្ដាល់ស្បៀងជួលដីស្រែចំការកសាងភូមិថ្មីថ្មីត្បិតថាខុសនឹងទំនៀមទម្លាប់ចាស់តែវាជារឿងច្បាប់ថ្មីមួយម្យ៉ាងទៀតធ្វើយ៉ាងនេះដើម្បីដោះស្រាយជូនភៀសខ្លួនឲ្យប្រជារាស្ត្ររៀនសូត្រតាមពុកមិនត្រូវហាមឃាត់គឺត្រូវតែគាំទ្រគាត់លោកម្ចាស់លោកម្ចាស់ស្ដាប់បានទេតែប្រុសយើងកំពុងតែបដៅលោកម្ចាស់ហើយអើកូនយើងនិយាយគ្នាអ្នកកំលុកមាត់លោកម្ចាស់ឃើញទេនៅក្នុងគ្រួសារនេះជិះគ្មានសិទ្ធិអីនិយាយជាមួយគេទេនេះអាយ៉ាកូនប្រុសយ៉ាងណាក៏គេចំៃចុងរបស់ឯងដែរពុកកូនអកតញ្ញូណាស់តាំងពីស្រីនេះចូលផ្ទះយើងមកគ្រួសារយើងមិនដែលបានសុខទេគាត់មិនមែនគិតគូពុកទេពីមុខគាត់លួងលោកពុកតែបែរជាលួចបាក់ហាងចិត្តលោភលន់គឺគ្មានបំណងល្អនោះទេកូនប្រុសឯងមិនយល់ពីកងងាររិជ្កាហើយក៏មិនដឹងទឹកចិត្តរបស់ពុកនៅក្នុងគ្រួសារយ៉ាងណាដែរកូនពិតជាមិនយល់មែនពុកផ្លាច់ណាស់ឥឡូវនេះពុកមិនដឹងខុសត្រូវធ្វើអ្វីໄວតាមចិត្តស្រឡាញ់ស្រីនឹងប្រាក់ប្រទេសប្រដាមែនអាយកំពុងតែនិយាយជាមួយអ្នកណាពុកបានសិនជាខ្ញុំធ្វើឲ្យពុកខឹងយ៉ាងនេះខ្ញុំគិតថាកំជួបល្អជាងកូនលាសិនហើយ朝雾。